ការឈ្លានពានរបស់រុស្ស៊ីប្រឆាំងទៅនឹងអ៊ុយក្រែនកំពុងបង្កឲ្យមានការតស៊ូសម្រាប់ប្រទេសទាំងពីរក្នុងការដាក់បញ្ចូលទាហានទៅក្នុងជួរកងទ័ពដើម្បីបញ្ជូនទៅប្រយុទ្ធនៅលើសមរភូមិសារព័ត៌មានផ្លូវការជប៉ុន NHK បានចេញផ្សាយថារុស្ស៊ីកំពុងជ្រើសរើសទាហានជាប់កិច្ចសន្យាដោយផ្ទាល់ជូនប្រាក់ខែខ្ពស់នៅទូទាំងប្រទេសនិងទទួលប្រាក់ពីរដ្ឋាភិបាលក្នុងតំបន់បន្ថែមពីលើប្រាក់ដែលពួកគេទទួលបានពីរដ្ឋអភិបាលក្រុងមូស្គូបានប្រកាសកាលពីថ្ងៃអង្គារថាអ្នករស់នៅក្នុងរដ្ឋធានីរបស់ប្រទេសរុស្ស៊ីនេះដែលបានចុះឈ្មោះចូលបម្រើការងារក្នុងជួរកងទ័ពលើសពី1ឆ្នាំនិងទទួលបានថវិកាប្រហែល 22,000 ដុល្លារចំនួនទឹកប្រាក់នេះកើនឡើង22ដងច្រើនជាងប្រាក់ខែជាមធ្យមរបស់ជនជាតិរុស្ស៊ីនៅក្នុងខែមេសាដែលប្រកាសដោយសេវាស្ថិតិរដ្ឋសហព័ន្ធអនុប្រធានក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីលោកឌីមីទ្រីមេតវ៉េដូវបាននិយាយកាលពីដើមខែនេះថាទាហានកិច្ចសន្យាថ្មីចំនួន 190,000 នាក់ក្នុងជួរយោធានៅឆ្នាំ2024ជាមួយគ្នានេះវិទ្យាស្ថានស្រាវជ្រាវសង្គ្រាមរបស់សហរដ្ឋអាមេរិកបានចង្អុលបង្ហាញថាការលើកទឹកចិត្តផ្នែកហិរញ្ញវត្ថុខ្ពស់បែបនេះនឹងបន្តបង្កើតកម្លាំងទ័ពគ្រប់គ្រាន់ដើម្បីទ្រទ្រង់ការវាយលុកបច្ចុប្បន្នរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនប៉ុន្តែវាក៏ដាក់បន្ទុកលើការចំណាយរយៈពេលវែងដ៏ខ្ពស់ទៅលើថវិការដ្ឋាភិបាលនៅក្នុងតំបន់និងសហព័ន្ធរបស់រុស្ស៊ីប្រព័ន្ធផ្សព្វផ្សាយអ៊ុយក្រែនកាលពីថ្ងៃគីបានដកស្រង់សម្ដីសមាជិកសភាអ៊ុយក្រែនចេញផ្សាយថាអ្នកទោសចំនួន 3,800 នាក់បានចូលរួមជាមួយកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនបានអនុម័តច្បាប់កាលពីខែឧសភាឆ្នាំនេះដែលអនុញ្ញាតឲ្យទ័ពដុតខ្លះក្នុងពន្ធនាគារអាចចូលបម្រើការងារក្នុងជួរយោធាដើម្បីចូលរួមប្រយុទ្ធនឹងកងទ័ពរុស្ស៊ីនៅលើសមរភូមិ